បាទសូមគោរពនឹងជម្រាបសួរបងប្អូនអ្នករៀនភាសាចិនទាំងអស់គ្នាបាទយើងវិលមកជួបគ្នាសារជាថ្មីជាមួយនឹងការរៀនភាសាចិនអនឡាញអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរអញ្ចឹងឥឡូវយើងចូលទៅមើលមេរៀនទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះគឺខ្ញុំលើកយកពាក្យមួយមកធ្វើការចែកជូនអ្នកទាំងអស់គ្នាបាទអញ្ចឹងសម្រាប់ពាក្យនេះយើងអានថា chifan chifan បាទខ្ញុំប្រែថាញ៉ាំបាយបាទពាក្យនេះគឺយើងស្រួលមែនតើសម្រាប់ខ្ញុំពាក្យនេះគឺជាពាក្យដែលខ្ញុំចេះមុនគេពេលខ្ញុំចាប់ផ្ដើមរៀនភាសាចិនណាអូខេអញ្ចឹងពាក្យស្រួលយើងគួរតែចេះវាទៅបាទអញ្ចឹងchifan យើងប្រែថាញ៉ាំបាយអូខេអញ្ចឹងឥឡូវយើងចូលទៅមើលប្រយោគឧទាហរណ៍បន្ថែមដើម្បីយើងដឹងពីការប្រើប្រាស់វាយើងប្រើរបៀបម៉េចណាអូខេអញ្ចឹងឥឡូវយើងចាប់ផ្ដើមអូខេអញ្ចឹងឥឡូវយើងចូលមើលប្រយោគទាំងអស់គ្នាបាទអញ្ចឹងប្រយោគរបស់ខ្ញុំនិយាយថា你吃饱了吗你吃饱了吗បាទអញ្ចឹងយើងប្រើថាតើអ្នកញ៉ាំឆ្អែតនៅបាទ吃饱了吗តើអ្នកញ៉ាំឆ្អែតនៅបាទតើអ្នកញ៉ាំបាយឆ្អែតនៅអូខេអញ្ចឹង吃饱ហ្នឹងគឺមានន័យថាញ៉ាំឆ្អែតបាទបន្តមកទៀត我吃饱了我吃饱了ខ្ញុំញ៉ាំឆ្អែតហើយបាទ我吃饱了ខ្ញុំញ៉ាំឆ្អែតហើយបាទគេតបមកវិញថា还有菜你吃完它不要浪费还有菜你吃完它不要浪费បាទយើងប្រើថាម្ហូបនៅអ្នកញ៉ាំវាអស់ទៅកុំឲ្យខ្ជះខ្ជាយបាទអញ្ចឹង还有菜菜យើងប្រើថាម្ហូប还有菜ម្ហូបនៅអូខេ你吃完它ញ៉ាំអស់ទៅ不要浪费កុំឲ្យខ្ជះខ្ជាយម្ហូបបាទអញ្ចឹង浪费យើងប្រើថាខ្ជះខ្ជាយបាទយើងបន្តមកទៀត你吃吧你吃吧我吃不下了你吃吧我吃不下了អូខេអញ្ចឹងក៏គាត់តមកថាអ្នកញ៉ាំទៅបាទអ្នកញ៉ាំទៅ我吃不下ខ្ញុំញ៉ាំមិនចូលទៀតទេបាទអញ្ចឹងគឺគាត់ប្រាប់អីគាត់ថាគាត់ញ៉ាំឆ្អែតហើយអញ្ចឹងឲ្យគាត់ញ៉ាំគឺគាត់ញ៉ាំមិនចូលទៀតទេបាទ我吃不下បាទខ្ញុំញ៉ាំមិនចូលទេអូខេអញ្ចឹងប្រយោគយើងគឺមានតែប៉ុណ្ណឹងប្រយោគស្រួលហើយជាពាក្យស្រួលដែរអូខេអញ្ចឹងឥឡូវយើងមុននឹងបញ្ចប់វីដេអូយើងចូលទៅរំលឹកពាក្យបន្ថែមបន្តិចអូខេអញ្ចឹងឥឡូវយើងចាប់ផ្ដើមរំលឹកពាក្យបន្ថែមពាក្យទី1របស់យើងឡង់ហ្វៃបាទខ្ជះខ្ជាយយើងអាចប្រើមានន័យថាខ្ជះខ្ជាយពេលវេលាក៏យើងអាចប្រើពាក្យឡង់ហ្វៃខ្ជះខ្ជាយលុយមានន័យថាយើងចាយលុយខ្ជះខ្ជាយហ្នឹងក៏យើងអាចប្រើឡង់ហ្វៃដែរបាទឡង់ហ្វៃ钱មានន័យថាយើងចាយលុយខ្ជះខ្ជាយឬក៏ឡង់ហ្វៃ时间បាទក៏យើងអាចនិយាយបានដែរគឺខ្ជះខ្ជាយពេលវេលាបាទអញ្ចឹងពាក្យបន្ទាប់吃饭បាទយើងប្រើថាញ៉ាំបាយ你吃饭饱了吗我吃饱了បាទតើអ្នកញ៉ាំបាយឬនៅអូខេ我吃饱了ខ្ញុំញ៉ាំបាយឆ្អែតហើយអញ្ចឹងទៅណាបើ吃饱គឺយើងប្រើថាញ៉ាំឆ្អែត吃饱ញ៉ាំឆ្អែត吃完吃完នេះគឺមានន័យថាញ៉ាំឲ្យអស់បាទមានន័យថាឧទាហរណ៍បើសិនយើងក៏ទៅហាងអញ្ចឹងទៅយើងក៏មកមុខមួយមុខពីរមុខមកទៅអញ្ចឹងយើងត្រូវតែញ៉ាំវាអស់ជាពិសេសគឺ buffet ពេលយើងចូលយើងត្រូវតែញ៉ាំម្ហូបនោះអស់មានន័យថាយើងចាប់ម្ហូបណាដែលយកមកញ៉ាំហើយយើងត្រូវតែញ៉ាំវាអស់កុំឲ្យសល់អញ្ចឹងគេនិយាយថា你吃完它អ្នកត្រូវតែញ៉ាំវាអស់បាទពាក្យចុងក្រោយរបស់យើងគឺអានថាឆៃយើងប្រើថាម្ហូបទៀនឆៃកំងម្ហូបអូខេទៀនឆៃកំងម្ហូបឆៃតានមានន័យ
អូខេអញ្ចឹងយើងមានតែប៉ុណ្្នឹងទេសម្រាប់វីដេអូហ្នឹងអូខេអញ្ចឹងអរគុណអ្នកទាំងអស់គ្នាដែលតែងតែចូលរួមតាមដានកន្លងមកជូនពរសំណាងល្អដល់អ្នកទាំងអស់គ្នាសង្ឃឹមថាជួបគ្នានៅវីដេអូក្រោយៗទៀតណាអូខេអរគុណ